ចាសម្រាប់អង្គការផ្ដល់ព័ត៌មានទូគូទី82បានឆ្លងផុតកងពាន់ទី1មកហើយដែលទូគូទី82នេះស្រីសសវណ្ណពេជ្រមនីរបស់ឯកឧត្តមស្នេហ៍តូឡៅឈីវចាខ្សែទឹកខាងក្នុងខ្សែទឹកខាងក្រៅដៃជោសែនជ័យបារមីវត្តចាស់របស់ឯកឧត្តមបណ្ឌិតម៉ៅពិរុននិងលោកជំទាវចាខ្សែទឹកខាងក្រៅឯកសន្តានពណ៌ក្រហមចុងចង្វាពណ៌សកំពុងតែចាក់យោងមកមានព្រៀបបន្តិចបន្តួចចាមានព្រៀបបន្តិចបន្តួចគូទី82សូមជម្រាបជូនម្ដងទៀតស្រីសសុវណ្ណពេជ្រមនីរបស់ឧត្តមសេនីយ៍តូឡៅឈីវចាមកពីខាងវត្តវាលស្បូវបាទវាលស្បូវពីរាំងពីរាំងចាវាលស្បូវពីរាំងមិនមែនវាលស្បូវនៅរាជធានីភ្នំពេញច្បារអំពៅទេខ្សែទឹកខាងក្រៅដៃជោសែនជ័យបារមីវត្តចាស់កំពង់ចាមរបស់ឯកឧត្តមបណ្ឌិតម៉ៅពិរុនលោកជំទាវបកៀបប្រកាត់គ្នាមែនតែនមកដល់ចាប់ទន្ទឹមបង្កងពាន់ទី2ចាឃើញថាបកៀបប្រកាត់គ្នាមែនតែនតែម្ដងហើយលេខត្រូវតាមលេខរៀងល្អណាស់ខ្សែទឹកខាងក្នុងលេខ277ស្រីសសុវណ្ណពេជ្រមនីរបស់ឧត្តមសេនីយ៍តូឡៅឈីវអាចអាចបាទអាចបញ្ចេញលបឿនបានបាទដោយសារថាមកដល់មុខពលាជីយើងឃើញថាលបឿនកំពុងតែដកហើយស្រីសសុវណ្ណពេជ្រមនីគណៈដែលដៃជោបាទសែនជ័យបារមីវត្តចាស់ហ្នឹងក៏កំពុងបន្ថែមលឿនឥឡូវបកាត់បកើយកាន់តែបកាត់បកើយហើយដកកាន់តែខ្លាំងមកដល់ទីនេះយ៉ាងម៉េចអើយបាទអូទុកជូនគណៈកម្មការបច្ចេកទេសសូមចាប់គូបន្តបាទគូបន្តបាទគឺខ្សែទឹកខាងក្នុងសា